เสร็จในนั้นถ้าจะมือหึงไปเจ็บบัดดึกจมไหลต้องสตรีมตามบ้านมือเฮ้ยปัญหาไงในอัลฟาแมนอันเจริญได้มาอันเจริญได้สำคัญติ๊กต็อกกันเลยนะคือทอดบ้านดำตียิ่งดังท่าครบเนี่ยบ้านหรือก็บ้านแต่เนี่ยแต่บ้าน follower เชิญมาจมนู้นในยังไงย้อมเบียมาละหมอมได้อยู่ตัวจังไงนะอัดเซอร์สบายชัดเซตอัดบ้านมือหือคนบ้านมือไอ้ทิศจังดาบโปรโมชั่นมวยวิชงันจังสมัยเนี่ยได้กดจูดสันสมจูนติดในสังกัดกริดไปตรอดบ้านคนเลือกโชว์แคมแรมมวยแรงตึงจังเนี่ยได้จังมันคลันโดยตะกอบทลายអ្នកដែលចង់បានក្លិនដូចតកបថ្ងៃ4,500 ដុល្លារ Creed Aventus ណែ Club Tenovit Intense for a man អ្វីដែលសំខាន់នោះគឺ Creed ចេញក្រោយៗនេះគឺវា performance ភាពជាប់វាគឺរៀងចង់ស្ទើរអញ្ចឹងចាញ់ទាំងអ្វីដែលជា clone វាផងអាហ្នឹងវាតកតងទៅនឹងខាងច្បាប់ដែលគេកំណត់ណាថាគ្រឿងផ្សំណាយូយូទៅដែលត្រូវតាមិនឲ្យដាក់នៅក្នុងនឹងទៀតអញ្ចឹងទៅក៏ពេលខ្លះទឹកអប់ចាំមិនទឹកអប់ reformulate ដោយសារអញ្ចឹងសុកសុកពេលខ្លះទឹកអប់ពងល្អ reformulate ឲ្យហៀងថយគុណភាពអាហ្នឹងវាឆ្ងាញ់ត្រង់ហ្នឹងអញ្ចឹងមិនពេល reformulate ហ្នឹងគឺប្រហែលមែនតើហើយអាហ្នឹងមិនមែនគេប្រកាសណាអ្នកគ្នាគេ reformulate គេមិនប្រកាសហោអញដោរឿងឯងអញ្ចឹងឡើងជាប់ឡើងជាងមុនហើយមិនអីអញ្ចឹងឯងគេអត់ប្រកាសទេដល់យើងទិញប្រើបានយើងដឹងដូច Dior Savage ដូចជា Batch Koi Koi ដូចជាខ្ញុំមិនដឹងថាប៉ុនប៉ុនណាដូចជាឃើញនៅក្នុង group តកអបសុកគេគេដូចនិយាយថា reformulate ស្អីណាដក Amber ចេញដក Furniture ចេញអញ្ចឹងណាអញ្ចឹងយើងមិនដឹងថា clone វាអាចមានការផ្លាស់ប្ដូរខ្លាំងឬក៏តិចតួចអីទេតែនេះនឹងអ្នកតេញនឹងបានអីពីមុនប្រែទេចេះចេះឥឡូវនិយាយសອບជ័យប្រាប់ស្ដាប់អត់ផមសិក្សាស្វែងយល់ហើយប្រាប់ស្ដាប់អញ្ចឹងអ្នកចង់បានក្លិនដូច Creventus Club Denovit នេះក្លិនដូចជាងគេនៅលើទីផ្សារតំភាពជាប់ក្លិនការរសារអ្នកគ្នាបាញ់អានេះទនីមកគេទៅសារថាក៏អប់ឈ្ងុយហើយបាញ់ទៅធ្វើការ Office គឺអែមែនតើប្រាប់បានទាំងអស់ប្រចាំថ្ងៃគឺអែមែនតើចាំណាវាប្រាប់ប្រាប់បានគ្រប់ពេលលើគ្រប់កន្លែងទីផ្សារក្លិននេះអត់តលន់ទេប្រើយូអត់តលន់ទេអញ្ចឹងអ្នកដែលជឿ Club Denovit នេះថែមនៅកូនទៅអប់នេះកូនទៅអប់វាថែមដល់ផ្ទៃមិនមែនកូនទៅអប់ទេដល់ផ្ទៃ 8ML មកដល់ណាអ្នកនេះយកទៅផ្ទេដាក់តាមខ្លួន M ជាតិ check Facebook page